ជនសង្ស័យលួចព្រះសវណ្ណកោតនិងស្ត្រីម្នាក់ដែលត្រូវបានចាប់ខ្លួនក្រុមបទចោតប្រកាន់ទទួលផលចោរកម្មនោះត្រូវបានបញ្ជូនទៅសាលាដំបងខេត្តកណ្ដាលហើយនេះបានតាមការបញ្ជាក់របស់លោកឧត្តមសេនីយ៍ឯកមកជីតូប្រធាននាយកដ្ឋានកណ្ដាលនគរបាលយុតិធធម៌នៅក្នុងសន្និសីទកាសែតនៅព្រឹត្តិការណ៍ចន្ទទី10កុម្ភៈនេះជនសង្ស័យឈ្មោះកៅរស្មីអាយុ21បួនឆ្នាំត្រូវបានចាប់ខ្លួនកាលពីរសៀលថ្ងៃទី6កុម្ភៈសប្ដាហ
ដែលមានការចោរកម្មនេះ ហេតុការចោរកម្មលួចព្រះសវណ្ណកោតដំកល់ព្រះសារីរិកធាតុនិងព្រះពុទ្ធរូបជាច្រើនអង្គនោះនៅលើកំពូលភ្នំព្រះរាជទ្រព្យត្រូវបានបែកធ្លាយខ្ចោះខ្ចាយនៅថ្ងៃទី 9 ខែធ្នូកន្លងទៅភ្លាមៗនោះឆ្មាំយាមព្រះសក្តិមុនីចាត់ដីទាំងអស់ត្រូវបានចាប់សួរចម្លើយរហូតដល់ការរកឃើញជនសង្ស័យជាមួយនឹងព្រះសវណ្ណកោតកាលពីសប្តាហ៍មុននៅពេលនេះព្រះសវណ្ណកោតនិងព្រះបរមសារីរិកធាតុត្រូវបានលោកឧបនាយករដ្ឋមន្ត្រីគង់សំអល